miễn bị tổn cùng rong áp hiệu vật vì lá, tè là vén, nâng đầy lô khét tập bồn khu mùm. Glam style, xa bố liên khu mùm rô bồn chọn cây bằng ốc, bí bà tìm mà lê dí. Xong chánh bí tập ọp thô mà chết, bắt đó nơi khlân khổ ốp sẵn sẵn bên mùi thường ngày. Miễn bây khlân bây bò xâm rạp chứa rỡ. Tùm nẹ tùm nông bọt đông nâng lụ rí, tam tu rạp sạp lếc, xôn đập tí, buôn rối hà sạp rạm mùi, bàm buôn rối học sạp rạm bầy. Tức Macahlen, cùng rong bụ đầy lụa tí tăng lõ, nơi khai tập bốn khu mông thamầy. OF River Cambodia, miễn phô là tập hồ krim nano và chai vị trí thô mà chết xâm rạp sọc hiệp nâng xâm rõ. Tập bốn khu mông xịt thị, ổ đâm hợp hiệp này cả ác phí vọt. Salah Darul Quran, ai cơ tế bằng riêng phía xa Ả Rập nâng Quran. Bộ rầy PTV cùng rong ác phí vọt, xa bòm nọ, tè lờ vén, hang tộp chuồn nơi tí tăng đo miền sạc đá nộ bồn nơi khu nông khai bó sát. Bóng rung lúa đòi khám miễn ca bạc. Tùm nét tùm nông chiều tam tu sạp lếc xôn cao sạp ra mũi, xam sạp ra mũi, đóm, bàm pi rôi chất sạp ra bầy. Nâng xôn cao sạp ra bún, bàm pi rôi, xôn sai sạp mũi. Hanan Li, miễn nông cho phần là tập hồn màu bí bật tỷ Thái, Canada, nâng ông lế, miễn có nập hiệp của bố, đại lục nế, ai chứa trịa bàn. Rosalina Hợp, phần là tập hồn thay đề xa xâm rõ nâng sọc hợp hiếp, chấm ranh chanh pi rôi chất sọt mùi rôi phía rôi. Cafe 9 Plus, cafe tức đọc cổ lịch mũi bị bà tế mà lê gì. Miễn chứ mùa lợi bấy tăng bí chân nào mùi bọn bà mùa đôi 25, khám miễn xa được thịt kì mì ạ cỡ, con nập hiệp sông đà ISO Halal Malaysia. Assalamualaikum warahmatullahi wabarakatuh. Xung cơ rút nâng chùm điệp xuống bà rè mặt đàn dùng tạm đàn tù xin à cạp sái nây tù rút muslim Campuchia. Thầy nếp hôn đá một school nâng dùm chùm mà nét đại cột lòng bà nè tế ế. Ta còn miễn vị thị xa bà ná đâm bây mà chạy đâm lệch. Từ phần bọn tiếng ổn khả tỏa một school bọn tiếng ổn khả năng. Sự xảy ra bọn, ta bọn mình chung mùa vấy, ta bọn sắp ngay một bình ná. Hay bài giờ bọn, ta bọn ban cũng phụng sức xa nơi sắp khó phía lại nạ đây. Bà, ổn chân, ổn chân bằng. Chị bọn xong chìm xuống bọn, hay có xong chìm xuống nạ đầy cặp bọn mơ bì chìm ngay tiếng ổn khả năng. Chị ca nai nông khu lút, nhưng mà chìm mùa rạp đá. Hay khu nhóm chìa nẹ ca nơi khai tập bọn khu mốm, sổ lọc thuần khu mốm. Hay bà chạp bọn này nhóm còn phụng tài ta ôn miền Việt Nam bạn nhé đâm bay riêng ở ban là tập hồ lỗ tăng bị ôn chấp đám về trong tức mà tay sạc sao mà ông quân trọng ông chụp mặt xuống nhưng kết ha ca hiện sâu với tim ti dạ về dù dừng ô thọ bà trong bà lọ bàn tê e được còn chân vừa dừng ai hiện mà ngày được còn mà khai thật bà này cứ dừng thời không đang bị tội mà chân chụp buộc nhóm tất cả không đang phòng đây coi dừng thời miền thì xa được còn tích nịch to luôn phòng đài chụp buộc ô thọ khi nào vậy được nhóm chạy lấy lấy nắng vì mình ai vô tại apply từ khu khnề bán này thông đa mà nước mình lại tăng trong miền thị xa khu khnề sản phẩm nhóm nhóm kết hạ bay tụ ban Paul Long ca hiện sốt tim mũi dương thời score không anh ba sân thà ta dương chiều mà được phép bệnh na ta dương dương liên sốt năng ta ta dương chiều phục phép type of learner ta dương chiều lên là bệnh na xâm nhập bọn tôi đó ta cru sa bọn rồi ngày nắng ta cru sa bọn mình chỉ bị phép bệnh mấy thấy xâm nhập bọn tôi chỉ muốn năng cru sa ta cru sa bọn nắng mình có vắc hạn bài nát class sản phẩm iPhone một sức giá rồi có chúng nãy ai mất phép bọc on vinh ta mất phép bọc on nước chia mà được bọc phép bạn mình hay ta on cua chia chia ngay vì mất phép đã là hột đọc luôn khai chia dụng bị chôn chia làm nhé chia sơ một cái mà nhé nơi không giờ lá hay rồi hốt đọc on ban prolong job lợi tập hoa là đại đại cái hai tha lợi tập hoa đại đại mình được group này chọn bán cứ này thầy em ba vòng ao quân chơi làm sủng nội vòng anh chứng gì bị kêu xa bọn nhóm sấn kêu xa nhóm ca nó không kêu xa mui là miền chịu phiền mà xông tới cứ mình miền tây cứ còn mình cả cò vậy để cứ mà xông cứ quật này đồng bọn chuẩn bọn cứ tham đa thưa sai chấm ca đôi kệ đôi anh là tại tại miền bảy hà khoa khan thì tôi bảy hà mui không chỉ nói bảy hà đừng nói nữa cả bảy hà thạc bị ca nơi bọn chuẩn bọn tham đa nơi bọn chuẩn bọn mình cả khoa khan thì tôi chủ hai mũi tiện không nói quật chị ở bụng ở đây nữa quật một bà không ca thưa ơi hơn ca bắt đầu cao bồ đông đo côn côn bỏ quật được sang tại khoa sala khoa y miền cồn kiềm nơi bọn chuẩn bọn rằng bọn tay khi nhung có xong
kết ta sầm nắng alhamdulillah phong đáy cơ miền ở vùng này mùi để cọt tay tại chùm rung lực thực chất khi nhom ao cọt tay để khất khom bừng bừng rộp thay vì cả nó bây giờ khi nhom bang bắt to mau điền hồ đó sập ngay đi hay cọt cò chi cọt cò chi cầm lăng lực thực chất để thua nhom khom điền hồ mòn từ tụ bàn hà rủ co hư cọt đôi chi paul ngay đi hai gì pi mất phe mất phe mình mất phe nhom cái ta mất phe sầm khăn nè con ca bang ca sạch cục bây giờ nơi thăm đan nơi sờ lá dương tay để chụp này về chụp mùi kru hoặc mật phe là khnông thân ạ nơi phe dương tay để nơi chụp mùi kru xa bỏ dương bọn ta bằng nơi hàng kra với nhá dương phe chọn cứ nơi mùi mùi mật phe chấn tay người được mình tay tay ta chọn được mình chọn tay ta mật phe nó có chia tập bồ mà lời dương được chưa nè bây ở lõ phe lõ dương thời ta sạch cục mật phe nè đại lõ đại tay đại chui lực dương và quân chân giờ chọn tới tăng pin mà tay sạch xa là hồn mà đo là hồn mà đo là prada anh riêng đo sự cầu chỉ lại đã tháp nổi lò bài nát đầm ấy chạy đầm lấy từ phone phone đại quạt chặt tục prada anh chia ai đó đưa coi dùng chân cùng đồ mềm bộ quạt à vậy đa số khán nó cứ men goal phone prada anh tạm được ok ok quân chọn bông trước tại tôi đang ca sự xa nhưng cái thà việt dương thời không được ngon cái này anh đang bị mua được không được ngon cái này thời được không bọn ta không ca không nên phòng đai có dương thời mình bị thi xa rồi có đôi chia ông lịch hay study hard đó bọn ta study hard nó thời study smartphone là ngày còn mà chứ ở đây để khi em chạy lấy nó khỏi thì thi xa bọn khi em đã bọn vì sao được khi em riêng này bọn ta nhận được ngon cái này đã có vùng mới hay chỉ còn miền tỉnh nên còn miền bọn vì sao quật xây tiền chứ khi ca bọn vì sao to khi em bọn khi em nên ai chạy lịch bán bây giờ này đầu đêm chăn bán thì muối bây từ tụ ban paul on ca riêng số thì mua dương thời đằng score hôm nay chỉ sân thà tai dương chia sa bài na chia mà nước đài riêng bài na cho chuyện riêng bài na uthoa tha không ca riêng số game mình buồn thông thông sủng khăn khăn tại tổng ta phải learner bởi nhớ thì mũi ta quật tai dương nó chia phải sân này phải đài cho chuyện mơ được phiêu uthoa lấy những gì chụp bút tai sa để tìm bằng lòng bạn đục ở nơi vị trí này uthoa bài quật riêng tại tổng ca trong chăm bị quật nè khác quật riêng tỏ mơ khơi đục phiệp tỏ mơ khơi ô thọ phải po mũi mà quật chằm và sao bảo sửa xe so po phải po mới quật sửa chằm mà nên phải mùi tí pí quật tí pí nè khác quật ai to tỏ sửa xe mà quật chằm sửa xe hết an mà quật chằm tí bấy quật tí bấy quật to tỏ vì sao tỏ tỏ vì sao sao chẹt đây còn vì sao chẹt đây mà quật quật bản bản quật chul hay bản quật chằm quật chằm chứ riêng thời spain vô phần mũi năng sần ta ta dương sợ một phần hay hay dương prà phần đại dương phần mình được tặng ở nước nào bây giờ chia squat luôn này năng sần bây giờ thì sa squat luôn này thì một chương tiếp pí tại tôi đang ca cung cung bây giờ liệu có sủng khán là không chờ lo đại dương gặp ông sa điên sâu bị thắt tim pearl hồ đó thì được pí bây giờ ban pearl lắm cứ ca cung cung ca prà bây giờ liệu bao dương sủng khán mình tên cứ ca prà dương thời thứ mấy ở miền thông nhận trong giấy pi phát sát phim này cáプラ này phát sát phim này pebble này để dương prapra năng trước nào bayプラ nhưng cái thà cá thôi cá lục phim to luôn pi một ngày từ một ngày schedule nó có sầm khăn một tên cứ nãy khác còn chưa chết nãy khác còn thôi cá phim bỏ còn mùi sập đà ta một ngày chăn là ngày sọc nãy khác còn thôi cả phép to luôn bỏ phải trăm tháng ngày ta bị bật đồng nghĩ quạt thôi ấy nâng chạy đậm bay ở miền para bay về liền miền sắp phép nhưng cái thả nâng sầm khăn hai tị bấy không niêm chỉ sao đấy nè đã thực xa riêng sốt nhưng cái thả ca xoay thực xa sầm khăn mà đang xoay thực xa mình là ca riêng hôn ảnh riêng hôn ảnh thông đá dân riêng chỉ mũi cứu mà sọc đá dân riêng ban tài ủ thọ ban tài mà mau ông pi mau người bọn ta xoay thực xa là riêng hôn ảnh là nâng sầm khăn mà tên đối nhóm trăm bị bỏ khu nhóm quạt tay đã prap riêng chỉ mũi lục cứu tục chi cần lưu sầm lấp chia cứ tục riêng hôm nay nâng nhung cơ thể nâng việc apply từ từ sơ hiện từ hai miền bắt đầu sau tích tiết cha miền bắc sau cha tiết nhiều anh giờ lấy tại sông tục sơn bà con đẹp sầm lúa bên tôm này ta môn đường bờ lòng thạ thì đập pì nhiều chấm tới môn đường chiên môn đường bò chập đam khuôn nấc mọng vị chi lầy ta ở phần miền về thị xã bạc na sẽ đẹp ở riêng đầm ấy phương mấy ở bàn đầu tour ở TE bằng ông quân trần bằng chứ chụp buôn TE đang tiết giáo dương mạnh thì riêng tại một ngày được còn mà khai tỏ chất và long chăm chăm riêng hay chăm tour bàn TE năng vì ai ta ta vì bạn cả tour địa bàn chụp buôn TE dương nhưng cái thay dương cua để chấp đam tăng pi tôi máu tăng pi thạ thì vùng bơ thì vùng bảy máu được các bạn ai thế dương ai chấp đam thẩm thạ thì động mùi mà các bạn phục luôn nhom to lắm cứ chấp đam trong bàn tay khắng cứ chấp đam pi thạ thì động mùi chấp thạ thì mùi mà chứ
đồng bây tôi ban thế nhưng thời chấp đam chỉ bu à lấy nhưng xong vậy đấy chỉ bu đại ôn ôn đại cấp ông đại liên hạ thì đập muối hay cho mình hạ thì đập pì cứ quật thời miên quật thời khất không tăng bị đam chia năm màu tăng cướp mục chia tăng mình thay quật khăn tăng muối mục chia hay không tăng mục chia năng nghề hay quật tục mục chia sinh chào lệ cứ quật không tăng cướp mục chia tăng buồn thế thầm đã cái thời khăn tăng thời miên thời thời phù phê bằng bằng cướp mục chia tăng đối với bọn bạn thế nhưng thời liên liên cướp mục chia anh tìm muối chứng tị tí pí và tó pí nhưng mà ca cực công bởi lia có được chỉ ca score anh thà which type of learner are you anh tí bấy nhưng kết hạ ca miên miên ai kẻ xa cực công có dùm khăn là dùm làm thế ủ đó hoa mùi thà bậc sân chỉ có trong bàn thế hay có riêng tại sự phơi bùm đại cả xuống chạy ao riêng nó không xả lá nâng nhưng kết hạ nâng vì mình tụ bàn phò lõ phù thông đá sự phơi đại cả xuống chạy mau nó không ở riêng nó cứ kẹp thôi láng đập bay sa group tụ tử miền sa basic miền sa đại cốt phù cai miền sa mồm chứ đó nè và sân chơi riêng riêng tại sập hơi bùng năng sập hơi bùng bỏ cái xuống nó hay trong bàn thể năng biểu hiện của bạn tình giận chứng sập lập mà với những thời xoay như rock ai cả sai thằng khai tiệt mau riêng sổ to to luôn cứ những thời xoay vô rock ai cả sai sự phơi hàng kia tiết sự phơi nhiều xa được gọi sầm lặng mục chia đà mục chia sùng cúng ở thập vật chia anh chẳng những thời xoay vô miền sự phơi sinh sinh sầm lặng mà an dương ắt chăm dương ắt cua bắt đầu sầm khăn lơ sự phơi bùng từ một cái u thoa tha một sự mai này cũng như một bằng chứng u thoa cai dập chín năm hay cai dập chín năm hay cái sự xe được không nên là bị bay tầm bò hay bay sân dương an tại bị bay tầm bò anh chẳng hay hay trong bàn thế về mình phục bạn thế vậy phù sầm nu đây cái chân của nó năng việc anh chân mà bị khăn khai bị chán sầm nu mình top ta một phép ai ra ประเภทอาจจะแบบนั้นได้ประเด็นหรือของมันไอ้ปรากฏไอ้ปรากฏตัวศึกษาครูนายนั้นโดยเฉพาะอุดหภูมิรูปเคมีหรือก็คณะวิทยาสมัยตาขนมถนัดหรือก็ขนมสลากก่อนไม่ได้สะพายปุ่มไปมันได้ดำไปไอ้ก่อนนั้นบางการในสมัยที่พี่ปอนก่อนตาประเภทในอาจจะแบบนั้นดำไปไอ้ก่อนนั้นบางการในสมัยที่พี่ไอ้ระดับปุ่มไปหรือก็เดี๋ยวจำต้องเดี๋ยวไอ้มันยังคล้ายคือประเภทนั่นสิพอพุ่มตาจึงไอ้โรคเชียวในทิพซาบ้านหรือก็อย่างโดยเด็กหรือก็ยังไอ้ตัวติงในตีนาบ้านไอ้จังประเดี๋ยวไอ้ไอ้ประปุกอดบ้านไอ้บ่างคนฉันจะพูดไอ้กระซ่าខ្ញុំគិតថាវាមានប្រភពច្រើនឯកសារយើងអាចសម័យឥឡូវគឺយើងអាច digital online យើងអាចស្វែងរកតាម online តាម website ឬក៏តាម social media Facebook នេះមានឯកសារច្រើនមែនតើប៉ុន្តែបើសិនជាយើងអត់អាចយើងអត់ចង់បែបហ្នឹងទេយើងអាចស្វែងរកនៅបណ្ណាគារក៏មានច្រើនដែរឥឡូវឧទាហរណ៍បណ្ណាគារដែលខ្ញុំតែងតែទៅហ្នឹងគឺបណ្ណាគារបាក់ទុកមុខសាលាជ័យធាវីគឺគេកន្លែងហ្នឹងជាសម្រាប់កន្លែងមួយដែលគេលក់ឯកសារសម្រាប់ប្រឡងបាក់ឌុបតាមម្ដងហើយចំពោះប្រភេទនៃឯកសារចំពោះក្រុមនិយាយសាខ្ញុំគិតថាសម្រាប់មុខវិជ្ជាលំហាត់មុខវិជ្ជាវិទ្យាសាស្ត្រឧទោមានកណិតរូបគីមីហ្នឹងខ្ញុំគិតថាគួរតែរោសិភៅនិយាយសាដែលគេចងក្រងដែលមានសាស្ត្រាចារ្យឬក៏អ្នកសាស្ត្រាចារ្យគាត់ចងក្រងលំហាត់ល្អល្អមកធ្វើជាវិញ្ញាសាសម្រាប់ជាត្រៀមសម្បត្តិឌុបហ្នឹងគឺយើងទៅរោនៅបណ្ណាគារនឹងមានហ្នឹងគឺមានសភៅវិញ្ញាសាសម្រាប់មុខវិជ្ជាមួយអញ្ចឹងដើម្បីបានទេខ្ញុំគាត់ថាធ្វើមុខវិជ្ជាឧត្តមមុខវិជ្ជាជាសាសហ្នឹងបើសិនជាយើងធ្វើសភៅវិញ្ញាសាហ្នឹងធ្វើបានប្រហែលជា1 2 1សភៅ2សភៅឬក៏កាន់តែច្រើនកាន់តែល្អយើងនឹងអាចត្រៀមខ្លួនបានល្អសម្រាប់ការប្រឡងបាក់ឌុបហើយចំពោះមុខវិជ្ជាសង្គមវិញមុខវិជ្ជាឧត្តមប្រវត្តិវិទ្យាឬក៏មុខវិជ្ជាជីវវិទ្យាដែលយើងតម្រូវឲ្យយើងត្រូវតែចាំឬក៏ត្រូវយល់ពីព្រឹត្តិការណ៍ហ្នឹងខ្ញុំគាត់ថាយើងទីមួយយើងអានសភៅពុំរបស់ក្រសួងតែយើងខ្ញុំអត់ថាមិនគួររំលងទេយើងត្រូវតែអានសភៅពុំរបស់ក្រសួងនឹងឲ្យយល់មេរៀនឲ្យយល់នេះខ្លះៗសិនបន្ទាប់បានយើងទៅទន្ទិញមេរៀនហ្នឹងទន្ទិញមេរៀនអញ្ចឹងមុខវិជ្ជារូបមុខវិជ្ជាប្រវត្តិមុខវិជ្ជាទន្ទិញខ្ញុំគិតថាអានហើយយើងគួរតែទៅស្វែងសិក្សាស្វែងយល់សិក្សាទៅរោសភៅដែលសំណួរចម្លើយទៀតខ្ញុំផ្ដោតសំខាន់លើសភៅជាសំណួរចម្លើយសភៅសំណួរចម្លើយគេសរសេរជាសំណួរហើយគេឆ្លើយអញ្ចឹងយើងអាចមើលអាសភៅនោះថាសភៅមួយគេមានប៉ុន្មានសំណួរមាន500សំណួរយើងអានអាហ្នឹងហើយខ្ញុំគិតថាយើងយល់ព្រឹត្តិការណ៍ទាំងអស់ហ្នឹងហើយយើងអាចទៅប្រឡងយើងអាចមានភាពងាយស្រួលការទៅប្រឡងបាត់លុបបាទអឺសម្រាប់ការចែកម្លេចនៅទាំងអស់នឹងហើយសម្រាប់ថ្ងៃដែលប្រាដឺអញនឹងចាប់ដើមប្រឡងឈានចូលឬក៏អាច
បានថាថ្ងៃដែលឡើងជ្រុញយេស៊ូវស្ដាប់ណាថ្ងៃដែលឡើងជ្រុញហើយប្រាដើញមុននឹងថ្ងៃហ្នឹងតើប្រាដើញមានវិធីសាស្ត្របែបណាដើម្បីធ្វើឲ្យខ្លួនប្រាដើញកុំឲ្យមានការភ័យខ្លាចឬក៏បញ្ហាអីផ្សេងផ្សេងដែរដែលនឹងងាយនឹងជួបប្រទេសណាកំឡុងពេលដែលយើងចាប់ដើមប្រឡងរយៈពេល2ថ្ងៃឬក៏ដែលអាចបានថាកំឡុងពេលដែលយើងប្រឡង3ថ្ងៃហ្នឹងតើប្រាដើអញមានវិធីសាស្ត្របែបណាសម្រាប់ខ្លួនប្រាដើអញឬក៏បបិសោតឬក៏និយាយចំនិយាយឲ្យចំទៅឲ្យងាយឲ្យងាយស្ដាប់ហ្នឹងគឺស្នៀតពិសេសភាសាសម្រាប់ចិត្តប្រឡងហ្នឹងឲ្យចិត្តប្រឡងអូខេអរគុណច្រើនបងអញ្ចឹងដូចដែលខ្ញុំចែកលើកមិញហ្នឹងគឺយើងត្រូវត្រៀមខ្លួនតាំងពីដើមឆ្នាំមកយើងត្រូវចាប់ដើមមើលមេរៀនបន្តិចមេរៀនតាំងពីដើមឆ្នាំមកហ្នឹងហើយប៉ុន្តែចិត្តប្រឡងឧទាហរណ៍ឥឡូវហ្នឹងដោយក្រសួងប្រកាសថាប្រឡងនៃ21ខែ12ហ្នឹងសម្រាប់សម្បត្តិដប់អញ្ចឹងវាសល់តែ2បីខែទៀតឯងអញ្ចឹងខ្ញុំកន្លែងហ្នឹងខ្ញុំចង់កន្លែងហ្នឹងឧទាហរណ៍បើសិនជាគាត់ដឹងបើគាត់អ្នកដែលត្រូវប្រឡងហ្នឹងបើសិនជាគាត់ដឹងថាគាត់ ready ហើយគាត់រៀបចំខ្លួនហើយគាត់ចេះគាត់អីល្មមហើយអាហ្នឹងគាត់អាចចាប់ផ្ដើមរំលឹកឡើងវិញព្រោះរំលឹកឡើងវិញបើសិនជាគាត់អត់តន់ចេះគ្រប់គ្រាន់ទេគាត់ថាមានអារម្មណ៍ថាគាត់ខ្វះអត់តន់ហើយទេគាត់អាចរៀនបន្ថែមតទៀតបានរហូតដល់ខ្ទង់មួយខែឬកន្លះខែអញ្ចឹងសម្រាប់បទពិសោធន៍ផ្ទាល់ខ្លួនរបស់ខ្ញុំគឺខ្ទង់ពី20ថ្ងៃមុនប្រឡងឬក៏មួយខែមុនប្រឡងហ្នឹងគឺខ្ញុំផ្ដោតសំខាន់ទៅលើរំលឹកព្រោះធម្មតាយើងរៀនតាំងពីដើមឆ្នាំមកហើយអញ្ចឹងសល់តែមួយខែទៀតប្រឡងអញ្ចឹងបើសិនជាយើងយកពេលមួយខែនោះទៅរៀនអីថ្មីវាអាចមានរៀនចេះដែរតែមានតិចប៉ុន្តែបើសិនជាយើងយកអាពេលវេលាហ្នឹងមករំលឹកអ្វីដែលយើងចេះអ្វីដែលយើងធ្លាប់ធ្វើអ្វីយើងចាំហើយអាហ្នឹងយើងអាចចំណេញ11ខែដែលយើង11ខែដែលយើងបានបានរៀនហ្នឹងបាទបងហើយចិត្តប្រឡងហ្នឹងដែរបើខ្ញុំឲ្យលើកទឹកចិត្តឲ្យអ្នកនេះគិតពីសុខភាពផងដែរព្រោះឧថាបើយើងខំនឹងបិទូចមកប្រឡងមានតែ2ថ្ងៃប៉ុន្តែបើយើងចិត្តដល់ប្រឡងហើយយើងខំសម្រុកពេករហូតដល់ខ្លួនឯងឈឺអានឹងវាប៉ះពាល់ទៅដល់ការប្រឡងរបស់យើងដូចខកមួយឆ្នាំទៅឆ្នាំក្រោយអញ្ចឹងទៀតហ្នឹងហើយហ្នឹងហើយសម្រាប់ថ្ងៃហ្នឹងដែរគឺដែលអាចនិយាយបានថាក្នុងថ្ងៃប្រឡងរយៈពេល2ថ្ងៃ3ថ្ងៃហ្នឹងតើប្រាដឺឯងក្នុងកំឡុងពេល2ថ្ងៃបន្ទាប់ពីថ្ងៃហ្នឹងបន្ទាប់ពីប្រឡងរួចឧទាហរណ៍ថាថ្ងៃទី1យើងបានប្រឡងបញ្ចប់នៅមុខវិជ្ជាឧទាហរណ៍ថាគីមីជីវៈហើយបន្ទាប់មកល្ងាចឡើងវាមានប្រវត្តិឬក៏មុខវិជ្ជាអីផ្សេងៗអញ្ចឹងមកប៉ុន្តែកំឡុងពេលដែលយើងតំណែពេលយប់ឬក៏អីផ្សេងៗតើប្រាដឺអញធ្វើបែបម៉េចសម្រាប់ថ្ងៃប្រឡងនៅខាងមុខទៀតអញ្ចឹងណានិយាយចំទៅការប្រឡងនឹងវាមានរយៈពេល3ថ្ងៃប៉ុន្តែថ្ងៃខាងមុខតើយើងគួរចន្លោះពេលណាចន្លោះពេលណាចន្លោះ duration ចន្លោះពេលដែលយើងប្រឡងហ្នឹងតែយើងគួរធ្វើបែបម៉េចឬក៏វិធីសាស្ត្របែបម៉េចសម្រាប់ចែករំលែកទៅពួកគាត់ពេលខ្លះពួកគាត់អាចដឹងថាពួកគាត់ហ្នឹងត្រូវធ្វើអីកំឡុងពេលដែលគាត់ហ្នឹងមកទៅប្រឡងដែលដូចជំនាន់ខ្ញុំអីជាដើមជំនាន់ខ្ញុំរៀននៅសាលាសិហមនីមិនចឹងប៉ុន្តែខ្ញុំត្រូវទៅជួលទស្សនៈឬក៏អីទស្សនៈនៅរយៈពេល3ថ្ងៃប៉ុន្តែបងប្អូនពេលខ្លះនិយាយចំទៅក៏ភីច្រើនក៏ដូចខ្ញុំដែរភីច្រើនគាត់ទៅប្រឡងនៅឆ្ងាយអញ្ចឹងតើពួកគាត់មានវិធីសាស្ត្របែបម៉េចដើម្បីចែកម្លែកប្រដៅអញចែកម្លែកទៅពួកគាត់អីចឹងណាតើមានវិធីសាស្ត្របែបណាកន្លងពេល duration រយៈពេលប្រឡង3ថ្ងៃហ្នឹងរយៈពេលទៅណែអូខេអូខេអរគុណច្រើនបងអញ្ចឹងសូមភ្ជាប់ទៅសំណួរខាងក្រោយទៅខ្ញុំភ្លេចមុនប្រឡងហ្នឹងខ្ញុំគិតថាជាបទពិសោធន៍មួយដែលខ្ញុំគួរចែកម្លែកដែរគឺមួយថ្ងៃទៅ2ថ្ងៃមុនប្រឡងក៏សួរនឹងប្រកាសថាតើយើងប្រឡងនៅសាលាណាតប់ណាបន្ទប់ណាអញ្ចឹងយើងខ្ញុំគិតថាពេលហ្នឹងជាយើងជាពេលមួយដែលយើងគួរតែទៅស្គាល់ឲ្យថាសាលាយើងនៅកន្លែងណាបន្ទប់ទឹករបស់យើងឲ្យស្គាល់ភូមិសាស្ត្រយើងស្គាល់ភូមិសាស្ត្រសិនហើយអូថាបន្ទប់ទឹកក៏សំខាន់ដែរព្រោះធម្មតាហ្នឹងវាអាចប៉ះពាល់ទៅដល់ការប្រឡងរបស់យើងថាបើយើងអត់ស្គាល់បន្ទប់ទឹកទេហើយពេលប្រឡងពេលប្រឡងយើងមានបញ្ហាទៅយើងវាខាតពេលយើងហើយយើងស្ទើររោបន្ទប់ទឹកផងបន្ទប់ទឹកអត់មានអ្នកគេចាំយើងទេបាទត្រឡប់មកសំណួរមិញវិញគឺតកតងនឹងការប្រឡងថ្ងៃប្រឡងថាតើយើងគួរធ្វើអីគួរប្រឡងគួរធ្វើអីចន្លោះពេលថ្ងៃទី1ទី2គួរធ្វើអីពេលប្រឡងខ្ញុំសុំពេលថ្ងៃប្រឡងសិនថ្ងៃប្រឡងថ្ងៃប្រឡងគាត់ត្រូវមកដល់ពេលវេលាមកដល់អត់តាន់ពេលវេលាកុំឲ្យខកខានប៉ះពាល់ដល់អារម្មណ៍របស់យើងហើយកុំភ្លេចកាតដែលគាត់មកប្រឡងព្រោះភ្លេចកាតគេឲ្យគេឲ្យយើងចូលប្រឡងហ្នឹងដូច ID យើង ID អញ្ចឹងពេលប្រឡងបទពិសោធន៍
យើងគួរតែមាននេលការមួយបទពិសោធន៍ហ្នឹងរឿងនេលការថ្ងៃប្រឡងនេលការសម្រាប់មើលគ្រប់គ្រងពេលវេលាពេលប្រឡងរបស់យើងទី2ត្រូវមានកសែងឬក៏កម៉ាឬក៏ tissue មួយចំនួនផងដែរព្រោះបទពិសោធន៍ផ្ទាល់ខ្លួនរបស់ខ្ញុំហ្នឹងគឺប្រឡងហ្នឹងគឺប្រឡងសាលារដ្ឋគឺតប់ពេលខ្លះប្រឡាក់ផងពេលខ្លះវាអត់មានម៉ាស៊ីនជែកឬក៏កង្ហារទៅវាស្អុះទៅវាបាក់ញើសអញ្ចឹងវាប្រឡាក់កណ្ដាស់ប្រឡងអញ្ចឹងបើមិនយើងអាចមានកម៉ាឬក៏មានកសែងកូនកសែងសម្រាប់ជូតតុកសម្រាប់ជូតញើសយើងអាហ្នឹងក៏ល្អសម្រាប់បាទបាទអញ្ចឹងសួរថាពេលប្រឡងគួរធ្វើម៉េចដើម្បីធ្វើបានដើម្បីសេថ្មីដើម្បីឲ្យមានពិន្ទុខ្ពស់មានពិន្ទុល្អទី1តើតងមុខជាលំហាត់មុខជាលំហាត់គាត់គួរតែធ្វើលំហាត់ណាដែលដែលស្រួលមុនមុខហាត់ណាដែលគាត់ចេះមុនចេះមុនបន្ទាប់មកគាត់បន្ទាប់ពីធ្វើគាត់ចេះហើយគាត់ទៅធ្វើលំហាត់ណាដែលមានពិន្ទុច្រើនគាត់អត់ចេះតែមានពិន្ទុច្រើនអញ្ចឹងយើងគួរចំណាយពេលវេលាធ្វើលំហាត់ហ្នឹងបន្ទាប់មកចប់ពេលហ្នឹងក៏យើងចំពោះសំណួរដែលយើងបើសិនយើងមានពេលបើសំណួរយើងចេះហើយយើងអត់ចេះយើងកំទុកវាចោលគឺយើងព្យាយាមធ្វើម៉េចសរសេរសរសេរបានពេញក៏ឲ្យអ្នកកែពេលខ្លះគាត់ឃើញយើងសរសេរគាត់អាណិតគាត់ឲ្យថៃទឹកបិចទឹកអីចឹងទៅណាល្អដែរហើយក្រៅពីហ្នឹងចំពោះមុខជាលំហាត់ហ្នឹងដែរការកណនាលេខខ្ញុំលើកទៅចិត្តឲ្យធ្វើនៅពេលក្រោយឧទាហរណ៍យើងធ្វើលំហាត់ហើយសក់ដូចនេះសម្រាប់តកនីលេខហ្នឹងចំណុចហ្នឹងយើងគួរតែទុកវានៅចុងម៉ោងគួរតែធ្វើប្រហែលនាទីសិនព្រោះបើសិនយើងគិតអកនីលេខវាស៊ីវាអាចចំណាយពេលច្រើនដូចជាបើយើងគិតហ្នឹងវាអាចអត់ម៉ោងធ្វើក្រោយអញ្ចឹងយើងអាចធ្វើគ្រប់លំហាត់សិនមកទុកឲ្យដូចនេះសម្រាប់កនីលេខក្រោយព្រោះនៅក្នុងការប្រឡងបាក់ដប់គេមិនឲ្យបន្ទុកដូចនេះហ្នឹងគេឲ្យអា step 1 step 2នេះ2បន្ទុក2បន្ទុកអញ្ចឹងអាដូចនេះគួរទុកនៅក្រោយហើយនឹងគ្រប់គ្រងពេលវេលាក៏សំខាន់មានលការគ្រប់គ្រងទៅឧទាហរណ៍មុខវិជ្ជាថាមុខវិជ្ជាភាសាខ្មែរ75ពិន្ទុអញ្ចឹងយើងគួរចំណាយពេលតែ1នាទី1ពិន្ទុបានទេ1ពិន្ទុ1នាទីធម្មតាគេប្រឡងភាសាខ្មែរគេឲ្យ90នាទីអញ្ចឹងអា90នាទីយើងគួរតែប្រើតែ75ពិន្ទុ75នាទីបានសល់អា15នាទីសម្រាប់ផ្ទៀងសម្រាប់មើលសាដើមអញ្ចឹងក្រុមអង្គជាទាំងអស់គឺមកបន្ទុក1នាទីអាហ្នឹងជារបៀបគ្រប់គ្រងពេលវេលារបស់ខ្ញុំអូខេអូខេហើយបាទអងហ្នឹងសម្រាប់ថ្ងៃប្រឡងហ្នឹងគឺបានបញ្ចប់ប៉ុន្តែក្រោយពីថ្ងៃប្រឡងតើប្រាដឺឯងមានវិធីសាស្ត្របែបម៉េចសម្រាប់ដឹងថាប្រាដឺឯងមានសមត្ថភាពទទួលបាននិយាយចំទៅជាប់ពីប្រឡងត្រាក់ជាតិហើយឯងអញ្ចឹងតើប្រាដឺឯងមានវិធីសាស្ត្រធ្វើម៉េចឬក៏ដើម្បីបន្តឬក៏ស្វែងរកសាលាដែលប្រាដឺឯងចង់សិក្សាឬក៏ skill ដែលប្រាដឺឯងចង់រៀនអីចឹងកុំឲ្យថាដល់ពេលយើងស្វែងរក skill ដែលយើងរៀនបានហើយប៉ុន្តែយើងវាអត់ស្រឡាញ់យើងវាអត់ស្រឡាញ់វាធ្វើឲ្យយើងខាតពេលរយៈពេលសិក្សាតើប្រាដឺឯងមានវិធីសាស្ត្របែបម៉េចដើម្បីឲ្យជ្រើសរើសជំនាញដោយដឹងខ្លួនថាយើងនឹងបានធ្វើនឹងមានសមត្ថភាពជាប់នៃការប្រឡងថ្នាក់ជាតិហើយឯងអញ្ចឹងយើងគួរតែជឿជាក់លើខ្លួនឯងហើយនឹងជំនាញខ្លួនឯងជ្រើសរើសនឹងតើជំនាញណាដែលប្រាដែលយើងស្រឡាញ់ហើយកុំឲ្យខាតតើមានវិធីសាស្ត្របែបម៉េចសម្រាប់ខ្លួនប្រាដឲ្យផ្ទាល់អូខេអរគុណច្រើនបងអញ្ចឹងតកតងអញ្ចឹងពេលប្រឡងបាក់ដប់ចប់តើថាយើងគួរធ្វើអីអាហ្នឹងយើងគួរសម្រាប់អាហ្នឹងរឿងមួយប៉ុន្តែការសម្រាប់ហ្នឹងក៏យើងក៏មិនត្រូវភ្លេចទេគឺជំហានបន្ទាប់បាក់ដប់ហ្នឹងមិនមែនចប់សំនឹងគឺមានជំហានបន្ទាប់ទៀតតើយើងគួររៀននៅសកលវិទ្យាល័យណាសាលាណាគួរនៅប្រទេសកម្ពុជាឬក៏នៅទៅក្រៅឬក៏តើយើងទៅអ្នកខេត្តតើគាត់មកភ្នំពេញគាត់ស្នាក់នៅកន្លែងណាតើថាបើគាត់មានជីវភាពខ្លះខ្លះគាត់បងថ្លៃសាលាដល់របៀបណានេះជារឿងមួយដែលគាត់ត្រូវគិតអញ្ចឹងបន្ទាប់ពីឥឡូវខ្ញុំសុំនិយាយពីអាហារូបករណ៍មួយសិនពីពេលគាត់ចាប់បាក់ដប់ភ្លាមសម្រាប់អ្នកមកវិខាត់អញ្ចឹងអាហារូបករណ៍ខ្ញុំគិតថាឥឡូវមានច្រើនអាហារូបករណ៍ទៅតងនឹងពេលប្រឡងបាក់ដប់ចប់ហ្នឹងអាហារូបករណ៍ទី1បើសិនយើងចង់រៀននៅសាកលវិទ្យាល័យសាកលវិទ្យាល័យរដ្ឋសាលាភូមិន្ទសាលានិទាសសាលាតិចណូអញ្ចឹងអាហារូបករណ៍សាលារដ្ឋហ្នឹងគេមានសម្រាប់សិស្សតាំងពីទី12មកម្លេះការរៀនកាល
ៀនការកំពុងរៀនគេមាន form គេចូលឲ្យយើងពេញ form បើសិនជាយើងចង់បានអាហារក៏យើងពេញ form ទៅគេអាហ្នឹងគេចាំបាត់ដប់ឲ្យគេមើលលទ្ធផលបាត់ដប់គេឲ្យអាហារក៏យើងហ្នឹងអាហ្នឹងចំពោះសាលារដ្ឋចំពោះសាលាឯកជនខ្ញុំគិតថាគ្រប់សាលាទាំងអស់តែងតែមានអាហារក៏ហើយមិនថាសាលាណាក៏មានសាលាគេតែងតែឲ្យអាហារក៏សម្រាប់សិស្សដែលខ្វះការឬក៏សិស្សដែលមានសមត្ថភាពហ្នឹងហើយក៏ឧទាហរណ៍មួយសាលាដែលខ្ញុំឥឡូវសាលាខ្ញុំរៀនអាហារក៏គេមានរហូតដល់ខ្ទង់100កន្លែងខ្ទង់100 200កន្លែងមួយឆ្នាំហើយអាហារូបករណ៍គេមានរហូតដល់4ប្រភេទអាហារូបករណ៍សម្រាប់សាលាខ្ញុំរៀននឹងទី1ឧទាហរណ៍បើយើងជាសិស្សនិទ្ទេស A ឬក៏និទ្ទេស B អាហ្នឹងយើងអូតូយើងគប់និទ្ទេសទាំងអស់គេតែមានអាហារូបករណ៍ជាងបាននិទ្ទេស A គេមានអាហារូបករណ៍100%ហើយគឺមាន30នាក់អញ្ចឹងទៅ B គេឲ្យ 75% C គេឲ្យ50%អញ្ចឹងគេមានអានឹងទី1ប្រភេទទី1ទី2គេមានអាហារប្រកបប្រឡងទៀតអូថគេនឹងប្រកាសតាម page ឬក៏តាម website អញ្ចឹងថាឆ្នាំនេះគេមានរៀងរាល់ឆ្នាំគេមានគឺអាហារប្រកបទៅត្រង់ប្រឡងនឹងគេមានវិសាប្រឡងអញ្ចឹងយើងចោះឈ្មោះទៅប្រឡងមួយគេទៅបើមិនយើងបានបន្ទុកខ្ពស់ឬក៏នេះទៅគេយើងបានទៅបានអាហារប្រកប 100% 75 50អញ្ចឹងហើយចំពោះប្រភេទទី3វិញគេមានអាហារបកសម្រាប់សិស្សពូកែថ្នាក់ជាតិឧទោបកប្រឡងថ្នាក់ជាតិបានរូបវិទ្យាគណិតវិទ្យាឬក៏ភាសាខ្មែរក៏បានចន្លោះពីចំណុចណាមួយដល់លេខ10អាហ្នឹងគេសាលាគេឲ្យអូតូម៉ាទិកគេបាន 100% ហ្មងហើយប្រភេទទី4ហ្នឹងគេឲ្យសម្រាប់សិស្សដែលមកពីសាលាវិទ្យាល័យ partner របស់គេអាហ្នឹងសម្រាប់សកលវិទ្យាល័យខ្ញុំរៀនបើតែខ្ញុំជឿជាក់ថាមានសកលវិទ្យាល័យផ្សេងៗទៀតណាសកលឯកជនទាំងអស់តែងតែមានអាហារបកសម្រាប់សិស្សសាលាភូមិន្ទសាលា AUP សាលា KMS សាលាបញ្ញាសាស្ត្រឯកជនខ្ញុំក៏ប្រឡងមួយចំនួនដែរខ្ញុំក៏ចូលហើយសុំមកចូលទៀតបងក្រៅពីសាលាឯកជននិងសាលារដ្ឋអាហារូបករណ៍ទាំងខ្ញុំរៀបរាប់មិញហ្នឹងបើសិនយើងអត់អាចឬក៏អត់ជាប់ទេយើងអាចមានវិធីមួយទៀតគឺការឧបត្ថម្ភយើងសុំការឧបត្ថម្ភពីក្រុមហ៊ុនធំៗឧទាហរណ៍មួយថាក្រុមហ៊ុន Smart ណា Smart គេមានអាហារឧបករណ៍គេជារៀងរាល់ឆ្នាំគេមានឲ្យសិស្សសម្រាប់សិស្សតែទៅបញ្ចប់បាក់ឌុបឆ្នាំបាក់ឌុបហ្នឹងគេមានអាហារឧបករណ៍មួយគឺគេផ្ដល់ឲ្យប្រាក់ខែយើងផងឲ្យយើងបង់សាលារៀនទៀតសរុបទៅប្រហែលជា $15,000 ខ្ញុំអត់ខុសទេអញ្ចឹងរាល់ឆ្នាំគេឲ្យសិស្សប្រហែលអ្នក20 30អញ្ចឹងអាចប៉ះផ្លៃនឹងក្រៅពីក្រុមហ៊ុន Smart យើងអាចមានក្រុមហ៊ុនធំធំទៀតក្រុមហ៊ុន Fresy ក្រុមហ៊ុន Chipmong យើងគេឲ្យអាហារឧបករណ៍ដែរ Chipmong Scholarship គេឲ្យ$6,000សម្រាប់សិស្សម្នាក់អញ្ចឹងយើងអាចប្រកួតប្រជែងយកអាហ្នឹងទៅហើយយើងអាច6,000ឬក៏15,000ខ្ញុំគិតថាយើងអាចបង់ពេលបង់សាលារហូតដល់4ឆ្នាំចប់ហើយក៏មានសេះសល់ទៀតបាទបាទនឹងហើយខ្ញុំចង់បន្ថែមបន្តិចសម្រាប់យុវជនឬក៏បងប្អូនដែលគិតថាខ្លួនឯងហ្នឹងខ្វះខាតហ្នឹងណាខ្វះខាតតែខ្លួនឯងហ្នឹងគ្រូសាខ្លួនផ្ទាល់ហ្នឹងគឺគាត់ខ្វះខាតសម្រាប់ support ខ្លួនឯងហ្នឹងទៅរៀននៅសាកលវិទ្យាល័យដែលដឹងខ្លួនឯងថាខ្លួនឯងហ្នឹងបានជាប់ទី12ឬក៏ប្រឡងថ្នាក់ជាតិហើយអញ្ចឹងយើងត្រូវថាអាហ្នឹងវាជារឿងមួយសម្រាប់អនាគតផងយើងអញ្ចឹងយើងត្រូវតាមឯកសួរថាយើងគ្រូសាស្ត្រយើងអត់អាច support ខ្លួនយើងបានហើយអញ្ចឹងយើងត្រូវស្វែងរកអាហារូបករណ៍ដែលប្រាដែលឯងបានយ៉ាងហ្នឹងដូចជាក្រុមហ៊ុន Chipmong ដូចជាក្រុមហ៊ុន Smart ដូចជាក្រុមហ៊ុនអីគេ Pricey អាហ្នឹងគឺការផ្ដល់អាហារូបករណ៍សម្រាប់និយាយចំទៅគឺខាង sponsor ដែលគាត់ sponsor ឲ្យយើងណាឬក៏តាមបណ្ដាអង្គការផ្សេងផ្សេងដូចជាអង្គការណាត់មូស្លីមឬក៏មូស្លីមយើងនៅក្នុងស្រុកអីជាដើមប៉ុន្តែអ្វីដែលជាក់ស្ដែងហ្នឹងគឺយើងត្រូវតាមឯកសួរខ្លួនឯងថាយើងត្រូវរកឲ្យអស់ពីសមត្ថភាពដែលដឹងថាយើងចង់បន្តការសិក្សានៅសាកលវិទ្យាល័យឬក៏ជំនាញដែលយើងរៀនហ្នឹងឲ្យវាចប់ចុងចប់ដើមទី1គឺសម្រាប់អនាគតផងយើងទី2ហ្នឹងគឺសម្រាប់កិត្តិយសគ្រួសារយើងអញ្ចឹងយើងត្រូវតែមកសួរថាយើងអត់អាចអីអញ្ចឹងយើងត្រូវស្វែងរកអាហារូបករណ៍ទាំងអស់ហ្នឹងឬបើយើងអត់នេះទេគឺយើងអាចសាកសួរនៅសិស្សច្បងយើងដែលគាត់មានបទពិសោធន៍តាក់ទងជាមួយនឹងការប្រឡងអាហារូបករណ៍ឬក៏ការស្នាក់នៅនៃអន្តេវាសិកដ្ឋាននានាឬក៏យើងវាពិបាកពេកយើងអាចទៅសួរពួកគាត់នៃបទពិសោធន៍ទាំងអស់ហ្នឹងប៉ុន្តែភាគច្រើនចំណុចដែលជាចម្បងបំផុតហ្នឹងគឺត្រូវតាឆ្លាតខ្លួនឯងឬក៏និយាយចំទៅលូវិសឲ្យយើង smart ខ្លួនឯងសម្រាប់ការ searching ហ្នឹងនៃអាហារូបករណ៍ដូចជាទៅតាមលើប្រព័ន្ធអ៊ីនធឺណិតឬក៏ទៅ social media ឲ្យវាអស់ចិត្តខ្លួនហើយអ្វីដែលជាចម្បងមួយទៀតហ្នឹងគឺត្រូវថាកុំខ្លាចយើងត្រូវថាទៅឲ្យដល់ហ្នឹងសិនតើគេមាន
ប្លង់អីគេខ្លះត្រូវធ្វើអីខ្លះយើងត្រូវតែទៅកុំខ្លាចតែកុំខ្លាចឬក៏ស្ដាប់ពាក្យចាមអារម្មណ៍ថាយើងគេត្រូវការអញ្ចេះអីអញ្ចេះមួយអញ្ចេះមួយយើងកុំជឿពាក្យចាមអារម្មណ៍យើងអាហ្នឹងគឺខ្លួនឯងត្រូវតែមេកសួរថាបើយើងចង់បានអីយើងត្រូវតែដកគោដៅហ្នឹងសិនបាទបើយើងថាអត់មានសមត្ថភាពយកទេយើងអាហ្នឹងចាំយើងបកក្រោយហ្នឹងហើយយើងត្រូវតែទៅដល់ហ្នឹងសិនអញ្ចឹងជំនាញខ្ញុំគិតថាសំខាន់មែនតើព្រោះនៅសកលវិទ្យាល័យគឺវាអត់ដូចវិទ្យាល័យគេយើងត្រូវរើសជំនាញមួយហើយវាហើយតែពីចំណេញហ្នឹងដើម្បីសម្រេចបានដើម្បីថ្ងៃក្រោយអញ្ចឹងចំណេញសំខាន់អញ្ចឹងដើម្បីកុំឲ្យជ្រើសថាតើខ្ញុំជ្រើសចំណេញខុសជាវាងការសោកស្ដាយថ្ងៃក្រោយថារៀនបាន2ឆ្នាំត្រូវដូរចំណេញខ្ញុំមានវិធីសាស្ត្រឬក៏យុទ្ធសាស្ត្រទេគ្រាន់តែមានសំណួរ3ដែលចង់ឲ្យយកទៅគិតអ្នកនរគ្នាទី1ថាតើយើងចូលចិត្តអ្វីខ្លួនយើងផ្ទាល់តើចិត្តយើងនឹងចូលចិត្តចំណេញចូលចិត្តចំណេញណាយើងត្រូវស្វែងយល់ចំណេញទាំងអស់សិនហើយតើចំណេញមួយមួយតើយើងត្រូវចិត្តមួយចិត្តយើងមួយណាជាវាងថាផ្សេងសិស្សមួយចំនួនគាត់ឃើញមិត្តភ័ក្ដិគាត់រៀនថារៀនពេទ្យតែគាត់រៀនតាមមិត្តភ័ក្ដិឬក៏អ្នកខ្លះទៀតមានម៉ាក់ប៉ាគាត់បខំឲ្យរៀនពេទ្យទៅគាត់ទៅរៀនតាមម៉ាក់ប៉ាពេទ្យតែខុសចិត្តគាត់អញ្ចឹងគាត់រៀនអត់សូវបានផលល្អទេអញ្ចឹងនឹងទី1ទី2គាត់ចាក់ត្រូវឲ្យចង់ឲ្យគាត់សួរថាតើចំណុចខ្លាំងឬក៏ចំណុចខ្សោយរបស់ខ្លួនតាមស្គាល់ណាស់ច្បាស់ថាតើយើងខ្លាំងមុខជាណាយើងខ្លាំងមេរៀនណាហើយយើងទៅជ្រើសជំនាញដែលយើងអាច apply ភាពខ្លាំងរបស់យើងនឹងទៅឧទាហរណ៍ថាបើសិនជាឧទាហរណ៍ថាមុខវិជ្ជាយើងខ្លាំងគណិតវិទ្យាឬក៏ខ្លាំងខាងគណនីលេខខាងរូបអញ្ចឹងយើងទៅរៀនខាងវិស្វករឬក៏ដែលប្រើប្រាស់នឹងឧទាហរណ៍បើសិនជាយើងទៅរៀនខាងប្រវត្តិវិទ្យាឬក៏មុខវិជ្ជាសង្គមដែលយើងអត់សូវជួយចិត្តអាហ្នឹងវាខុសទៅនឹងចិត្តរបស់យើងខុសទៅវិញហើយទី3គួរគិតផងដែរថាតើថ្ងៃក្រោយថ្ងៃអនាគតយើងតែចង់ធ្វើអីក្តីសម្បត្តិក្តីសម័យរបស់យើងហើយជ្រើសរើសជំនាញដែលវានាំផ្លូវជាផ្លូវនាំទៅកាន់ក្តីសម័យរបស់ជីវឹងទៅរើសជំនាញខុសហើយចាំពេលរៀនចប់ចាំទៅដូរអីចឹងវាអត់វាត្រូវនាំយើងខាត់ពេលខាត់ខាត់ថាវិការទៀតនឹងហើយអឺជាដូចដែលប្រាប់ដែរឯងនិយាយហ្នឹងចំណុចហ្នឹងតិចខ្ញុំចង់បន្ថែមតិចមុននឹងយើងចាប់ទៅដល់ចំណុចហ្នឹងយើងត្រូវមុននឹងទៅដល់សកលវិទ្យាល័យយើងត្រូវតែមាន option ឬក៏ថាជម្រើសជំនាញដែលយើងរៀនណាកុំឲ្យវាខាត់ពេលវេលាឧទាហរណ៍ថាយើងក្តីសបិនយើងចង់ធ្វើ guide អីចឹងទៅប៉ុន្តែយើងត្រូវថាតែរៀននៅណាឲ្យវាត្រូវមួយដូចថាតែរៀនអង់គ្លេសនឹង IFL តែយើងអត់អាចប្រឡងជាប់អីអញ្ចឹងយើងត្រូវថាទៅរកសាលាណាផ្សេងទៀតបើយើងអស់សមត្ថភាពហើយយើងថាមុខវិជ្ជានឹងចង់និយាយថាវាគ្រាន់តែជាផ្នែកមួយប៉ុន្តែយើងត្រូវគិតថាសង្គមបច្ចុប្បន្នគេត្រូវការអីគេឧទាហរណ៍ថាអញ្ចឹងយើងត្រូវមាន option ខ្លួនយើងជាវិញថាយើងប្រឡងអត់ជាប់មួយហើយយើងនេះប៉ុន្តែ option ហ្នឹងយើងត្រូវថា make sure ខ្លួនឯងថាធ្វើម៉េចអា option ហ្នឹងយើងត្រូវថាឆ្លាញ់ទាំងពីរវាជាវិញថាបើយើងអត់ឆ្លាញ់ហើយយើងទៅរៀនតាម option ដែលយើងអត់ឆ្លាញ់ទេវាធ្វើឲ្យយើងខាត់ពេលហើយខាត់អត់ចង់ថារៀនអត់ប្រកែកទៀតអញ្ចឹងយើង plan A plan B ហ្នឹងហើយយើងត្រូវតែមាន plan A plan B អញ្ចឹងជាវិញថាកុំឲ្យថាវាបាត់បង់អាណាហើយយើងទៅចាប់អាមួយទៀតអញ្ចឹងទៅវាចង់ថាវាខាត់ពេលផងយើងអញ្ចឹងណាជាចុងក្រោយរ៉ាដាមានជាចុងបញ្ចប់នៃកម្មវិធីផងយើងហ្នឹងរ៉ាដាអាចមានសំណពោអីសម្រាប់ទៅយុវជនជំនាន់ក្រោយដែរគាត់នឹងកំពុងតែនៃត្រៀមប្រឡងឬក៏ប្រឹងត្រៀមប្រឡងឬក៏ចង់ថាសម្រាប់និយាយចំទៅនៃការប្រឡងថ្នាក់ជាតិខាងមុខតាប្រាដាមានសំណពោអីសម្រាប់បងប្អូនយើងជំនាន់ក្រោយជំនាន់ក្រោយអធិស្ស្រ័យជំនាន់ក្រោយដែលគាត់កំពុងនឹងជិននឹងកំពុងនឹងអាចចិត្តដល់ការប្រឡងបាក់ដុបខាងមុខបាទអរគុណច្រើនអូនអញ្ចឹងជាចុងក្រោយក៏សូមចំពោះបងប្អូនសិស្សានុសិស្សទាំងអស់យើងត្រូវខិតខំប្រឹងប្រែងរៀនសូត្រទាំងអស់គ្នាដើម្បីខ្លួនយើងផងដើម្បីគ្រូសាស្ត្រយើងផងដើម្បីសហគមន៍និងសាសនាយើងផងយើងចំពោះបងប្អូនដែលគាត់កំពុងតែរៀនថ្នាក់ទី11ឬក៏ចូលវិញទី12ហ្នឹងបើចង់បានទេល្អយើងត្រូវ set goal មួយថាយើងត្រូវចង់បានទេអេទៅមកយើងត្រូវខំប្រឹងរៀនធ្វើម៉េចដើម្បីទៅកាន់ goal របស់យើងដើម្បីសម្រេចបាន goal ហ្នឹងយើងខំតាំងពីដើមឆ្នាំមកកុំឲ្យសោកស្ដាយចិត្តដល់ប្រឡងចាំខំហើយចំពោះសិស្សដែលទី12កំពុងតែឈានទៅដល់ការប្រឡងបាក់ឌុបនៅប្រហែលខែទៀតនឹងមក2ខែទៀតនឹងគឺជាពេលវេលាមួយដែលសំខាន់មែនទែនគឺយើងសល់តែ3ខែទៀតទេជាងយើងត្រូវបើសិនយើងចេះហើយយើងរំលឹកហើយយើងចេះមកបើសិនយើងអត់តន់ចេះទេយើងអាចរៀនសូត្របន្ថែមទៀតទៅហើយចិត្តប្រឡងហើយក៏ត្រូវ
thay tom sọc gấp hiệp hoàng đá phù sầm khánh á chợ phalong trong cái nói ở miền ấy thế hay xong tụ á xong chun po ở nẹt đà phalong bạn lục và màn khai thế nưng ở từ tụ ban lâu này tê lo này tê vây đại khôn pong tục và xong mọi quân sự nghiệp cầm thì ngày nưng có trên châu mà lo tìm chóp dự khi một thằng pin có xong chụp đẹp lía và pila hiệp tàu phết vây tây giác và salam wa alaikum wa rahmatullahi wa barakatuh វិមានបេតុងគម្រោងអភិវឌ្ឍវិឡាផ្ទះល្វែងនិងដីឡូខេតត្បូងឃ្មុំ Glen Style សាប៊ូលាងខ្លួនរូបមន្តចុងក្រោយបង្អស់ពីប្រទេសម៉ាឡេស៊ីសំចេញពីទឹកអបធម្មជាតិផ្ដល់នូវក្លិនក្រអូបស្រស់ស្រាយពេញមួយថ្ងៃមាន3ក្លិន3ពណ៌សម្រាប់ជ្រើសរើសទំនាក់ទំនងបោះដុំនិងលក់រាយតាមទូរស័ព្ទលេខ012 456 968ទឹកអនាម័យនិងសេរ៉ូម Hawer ផលិតនិងចម្រាញ់ចេញពីធម្មជាតិសុទ្ធ 100%មកកាស់ឡែនគម្រោងពូដីលក់ទីតាំងល្អនៅខេត្តត្បូងឃ្មុំថ្មី OF Travel Cambodia មានផលិតផលគ្រីមណាណូបច្ចេកវិទ្យាធម្មជាតិសម្រាប់សុខភាពនិងសម្រស់ត្បូងឃ្មុំស៊ីធីឧត្តមភាពនៃការអភិវឌ្ឍសាលាដារូកូរ៉ានឯកទេសបង្រៀនភាសាអារ៉ាប់និងកូរ៉ានបុរី PTV គម្រោងអភិវឌ្ឍផ្សារបំណក់ផ្ទះល្វែងហាងតូបជួលនៅទីតាំងដ៏មានសក្តានុពលនៅក្នុងខេត្តពោធិ៍សាត់បងរំលក់ដោយគ្មានការប្រាក់ទំនាក់ទំនងជាវតាមទូរស័ព្ទលេខ096 36 10 778និង099 700 41 ហានលីមាននាំចូលផលិតផលមកពីប្រទេសថៃកាណាដានិងអង់គ្លេសមានគុណភាពខ្ពស់ដែលលោកអ្នកអាចជឿជាក់បានRosalina Herb ផលិតផលថែរក្សាសម្រស់និងសុខភាពចម្រាញ់ចេញពីរុក្ខជាតិសុទ្ធ 100%Cafe 9 Plus, cafe ទឹកដោះគោលេខ1ពីប្រទេសម៉ាឡេស៊ី មានឈ្មោះល្បីតាំងពីឆ្នាំ 1955, គ្មានសារធាតុគីមីអាក្រក់, គុណភាពស្តង់ដារ ISO Halal Malaysia